ទៀតផងនឿយណាយអន្តរាយធោទៅកើតជាតិមុខមនុស្សគួរថ្លង់ភ្នែកខ្វាក់ខ្វិនខ្វងងឹតងងខ្លៅគូយើងកត់ខ្លាចតរៀងទៅកំអយមងសៅដល់អ្នកស្ដាប់អស្ដាយអើយសែនស្ដាយជាតិកំណើតមានគួរមានកើតហើយមានស្លាប់ស្មានថារស់យូរទៅជាឆាប់កត់មានរញាប់ស្ដាប់ទេសនាហេតុនោះឥឡូវនេះយើងខ្ញុំនេះសាទោក្រៃបពិតប្រគុណថ្លៃសូមនិមន្តប្រោះទេសនាអនុគ្រោះពុទ្ធបរិស័ទដែលចប់ខាត់ដោយមហាឲ្យកើតមានប្រាជ្ញាប្រាកដនីទីនេះហងសូមអនុមោទិនីសូមរតនីមន្តទៀតកណាជីបាទធំខ្ញុំកណាសូមនមស្ការប្រតនត្រៃគុណកៅទាំង3មានគុណពតគុណមធនគុណបព្រះរាជសង្ឃណដឲ្យក្តីគោរពចិត្តអរិយាក្រៃលែងហើយសូមគោរពប្រកាសណាទេណាទេរកបងទាំងអស់ណាដែលបាននិមន្តធម្មយាត្រាបំពេញបុណ្យកុសលនៅនីសក្ឆមនីចាដីណាភ្នំបរិយត្រពណាខេត្តកណ្ដាលហើយសូមចរានពរពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានធ្វើដំណើរណារួមជាមួយនឹងព្រះសង្ឃជាពិសេសបានចាត់ចែងចង្ហាន់បិណ្ឌបាតតាំងពីព្រឹកខ្ញុំណាហើយញោមណាកើតក្រោកតាំងពីម៉ោង12បោ121ដើម្បីរៀបចំចង្ហាន់ហើយវេលាគ្រាអាកាសស្មើនេះណាបន្ទាប់ពីយើងណាបង្ហូតទងចាស់ដាក់ទងថ្មីណាហើយឥឡូវយើងមកប្រមាណជា2កន្លះណាមក2កន្លះហើយណាអញ្ចឹងក៏ព្រះអាទិត្យក៏រៀងជ្រេបន្តិចណាដើម្បីនឹងបាំងនៅចាដីយើងនៅខាងនេះមកលុបណាអញ្ចឹងប្រកាសណាគុំចាស់គ្រប់អង្គទាំងអស់ពុទ្ធបរិស័ទស្ដាប់បានទេខ្ញុំស្ដាប់បានអត់បងអូអាត្មានឹងអធិស្ឋានពីប្រកាសណាគុណម្ចាស់កើតមកចិត្តនេះយកបនយកសំលេងមកហ្នឹងវាតិចណាសំលេងវាអត់ដំណោយទៀនណាណាតែយ៉ាងណាក៏ទៀងស្ដាប់ហើយប្រកាសណាគុណម្ចាស់ពីរព្រះអង្គនេះចូលរួមដែរណាណាហ្នឹងហើយបានត្រៀមពធមកអញ្ចឹងក៏មានពធណាណាពនាមអីគេហោមប៊ុនយួនហោមប៊ុនយួនយួនណាហោមប៊ុនយួនណានេះមានអាយុហោមប៊ុនយួនហើយហ្នឹងសវណ្ណាហ្នឹងហើយបានចូលរួមដើម្បីនឹងណាធម្មិកថាតាមណាអធិស្ឋានដើម្បីបានអំពេញបុណ្យណាធម្មទានវេលាគ្រាអាការនេះគ្រប់អង្គចង់មានបញ្ញាអត់ចង់រៀនបកែអីចង់រៀនឆ្លាតអីណាចង់អត់ចេះកាត់ទុកអីណាតើតែមានបញ្ញាអញ្ចឹងបញ្ញាកើតឡើង3យ៉ាងទី1សោតមយៈបញ្ញាបញ្ញាកើតឡើងពីការស្ដាប់ទី2ចិន្តមយៈបញ្ញាបញ្ញាកើតឡើងពីការត្រិះរិះនឹកគិតពិចារណាហើយនឹងទី3ភាវនាមយៈបញ្ញាបញ្ញាកើតឡើងពីការចម្រើនអប់រំភាវនាអញ្ចឹងវេលាគ្រាអាកាសនេះគ្រប់អង្គស្ដាប់នៅបន្ទរទេសនាអន្សំពុយនៃការមានបញ្ញាដើម្បីឲ្យបានរៀនក៏ប្រកាសឯចិត្តណាណាហើយជាពិសេសមានបញ្ញានឹងឯងអាចចាក់ទម្លុះមេផលបានរួចចាត់ទុកបានអញ្ចឹងសូមគោរពរតនាស្ដាប់នៅបន្ទរយកបញ្ញាគ្រប់អង្គគ្រប់គ្នាអនុមោទនីគណៈជីវៈធម្មខ្ញុំព្រះករុណាសូមឱកាសអំពីលោកម្ចាស់គ្រូលោកម្ចាស់គ្រប់គ្រងព្រះអង្គដើម្បីបានឱកាសសម្ដែងនៅព្រះធម៌នមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធាសៈនមធរតនតយសៈខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះរតនៈទាំង3ដែលមានព្រះពុទ្ធរតនៈ1ព្រះធម្មរតនៈ1និងព្រះសង្ឃរតនៈ1ដោយសេចក្តីគោរពជ្រះថ្លាយ៉ាងក្រៃលែងសូមនមស្ការចំពោះលោកម្ចាស់គ្រូ
គ្រប់គ្រប់ព្រះអង្គនិងលោកម្ចាស់គ្រប់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាមួយអន្លើសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់គ្នាដែលមានវត្តមាននៅទីនេះផងដែរហើយខ្ញុំព្រះករុណាវេលាកាសនេះដែរខ្ញុំបានឱកាសដើម្បីរិទ្ធនីយកមកធ្វើមីកថាខ្លះខ្លះតកតងអំពីការបូជាដល់ព្រះចេតិយរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងថ្ងៃនេះផងដែរហើយនៅក្នុងការបូជានឹងឯងគឺយើងតកតងការបូជាគឺមាន4យ៉ាងនៅក្នុងព្រះមហាព្រះនិព្វានអសូរនឹងគឺព្រះអង្គបានសម្ដែងក្នុងការបូជានឹងគឺបុគ្គលដែលយើងគួរបូជាគឺមាន4ទី1ណាព្រះសិរិទ្ធិរបស់ព្រះសម្មាសម្ពុទ្ធនឹង1ណាសាវករបស់ព្រះសម្មាសម្ពុទ្ធនឹង1និងព្រះបច្ចេកពុទ្ធ1និងព្រះចក្រពុទ្ធរាជ1ទៀតនឹង4បុគ្គលដែលយើងគួរបូជានឹងនឹងព្រះអង្គបានសម្ដែងថាបកេតថាដល់បុគ្គលដែលគួរបូជានឹងគឺថាពោជារហេពោជាយតោពុទ្ធេយតិចសាវកេបបញ្ចសមតកន្តេតនសកបរតវេតេតាតិសេពោជាយតោនពតេអង្កតោភយេតេតាអ្នកសកាពញ្ញសង្ខាតងអេមតៈអេមតំពេកនិចេបុគ្គលណាបុគ្គលញាបុគ្គលដែលគួរបូជាគឺបូជារហបុគ្គលគឺព្រះពុទ្ធឬសាវករបស់ព្រះពុទ្ធដែលកន្លងផុតបបញ្ញធម៌ដែលកន្លងផុតសេចក្តីសោកឬការបូជាចំពោះបូជារហបុគ្គលទាំងនោះលោកមិនមានភ័យដែលប្រកបដោយតាតិគុណលោកមិនមានភ័យអំពីទីណាសំបីនិពានទៅហើយបុគ្គលណាមួយក៏មិនអាចរកបានថាបុណ្យនេះមានប្រមាណប៉ុណ្ណោះបានដែរគឺយើងមិនដឹងទេព្រោះណានៅក្នុងការបូជានឹងមិនថាបូជាណាសរីរកធារបស់ព្រះសម្មាសម្ពុទ្ធមិនថាបូជាចំពោះព្រះសរីរកធារបស់ព្រះបច្ចេកពុទ្ធឬក៏សាវករបស់ព្រះសម្មាសម្ពុទ្ធផងដែរដែលលោកកន្លងផុតណាបបញ្ញធម៌ដែលកន្លងផុតសេចក្តីសោកសេចក្តីសឹកស្រួលនៅក្នុងព្រះមហាព្រះនិព្វានអសូរផងដែរព្រះអង្គបានសម្ដែងថាបកុលណាមួយដែលសម្គាល់ថានេះគឺជាសរីរកធាតុនេះគឺជាប្រជាដីរបស់ព្រះសម្មាសម្ពុទ្ធដោយសម្គាល់គឺថាយល់គឺថាដឹងថាគឺថាយើងយល់ច្បាស់ដឹងច្បាស់ថានេះគឺជាកន្លែងជាទីអាស្រ័យជាទីគោរពគួរសក្ការៈគោរពធ្វើសក្ការៈបូជានឹងក៏សម្គាល់យល់ថានេះគឺជាកន្លែងរបស់សាវករបស់ព្រះបច្ចេកពុទ្ធពិតមែនព្រះអង្គសម្ដែងថាបើបកុលនោះមានការថ្វាយបង្គំមានការបូជានឹងជាដើមនឹងបកុលនោះលុះរំលែកខណ្ឌបន្ទាប់អំពីមរណៈទៅរមែងទៅកាន់ទេវសួគ៌ទេវឋានសួគ៌ទេវលោកនឹងជាដើមគឺព្រះអង្គសម្ដែងគ្រប់គ្រប់ទាំង4នឹងព្រះចក្រពុទ្ធរាជនឹងជាស្ដេចឈ្មោះថាស្ដេចគ្រប់គ្រងវិផែនដីចក្រពុទ្ធរាជនឹងគឺព្រះអង្គសម្ដែងទាំង4នឹងថាបកុលដែលគួរបូជានឹងគឺមាន4យ៉ាងនឹងឯងគណាហើយគឺថាបុគ្គលណាគឺថាយើងមិនអាចរាប់បន់ថាបន់នេះមានប្រមាណប៉ុណ្ណេះបានឡើយគឺយើងមិនអាចរាប់ដឹងថាប៉ុណ្ណេះប៉ុណ្ណេះមិនអាចយកទៅវាស់មិនអាចយកទៅថ្លឹងបាននោះដែរដោយតែយើងតាំងចិត្តដោយសេចក្តីគោរពដោយសេចក្តីជ្រះថ្លាបូជាក្រាបថ្វាយបង្គំអីនឹងជាដើមសូមអនុមោទនាគណាសូមខ្ញុំបកណាសូមចូលរួមតែប៉ុណ្ណឹងឯងសូមណាខ្វះលើលោកខ្វះខាសូមលោកម្ចាស់គ្រូជួយបំពេញបន្ថែមសូមអនុមោទនាណាបកណាគុណចាស់គ្រប់អង្គបានស្ដាប់ណាបកគលឯកោបូជាណាមានព្រះសម្មាសម្ពុទ្ធព្រះបច្ចេកពុទ្ធសាវករបស់ព្រះសម្មាសម្ពុទ្ធស្ដេចចក្រពត្តិណាសម័យណាដែលគ្មានព្រះសម្មាសម្ពុទ្ធ
ត្រាស់ដឹងណាគឺស្ដេចចក្រពត្តិអាចកើតមានហើយបើមានស្ដេចចក្រពត្តិអត់មានប្រពុតត្រាស់ដឹងទេហើយគឺថាយើងវេលាគ្រាអាកាសនេះមានប្រពុតត្រាស់ដឹងហើយក៏មានសាវករបស់ព្រះសម្មាសម្ពុទ្ធទៀតប្រកាន់ថាគុណម្ចាស់គ្រប់អង្គទាំងអស់បានបូជាណាដែលសាវករបស់ប្រពុតក្ដីព្រះសម្មាសម្ពុទ្ធក្ដីជាអ្នកកន្លងបងនៅបព្វញ្ញៈធោណាអ្វីទៅជាបព្វញ្ញៈធោបព្វញ្ញៈធោនឹងឲ្យធោជាគ្រឿងយឺតយូរនៅក្នុងវត្តដាក់សង្សារនេះអត់អាចឲ្យសัตว์លោកនឹងឯងបានរួចចាក់ទុកបានទេបព្វញ្ញៈធោនឹងមាន3គឺតណ្ហាមានអ្នកតថេណាតណ្ហាមានអ្នកតថេនឹងឯងគឺជាគ្រឿងចាប់សัตว์ឲ្យនៅក្នុងវត្តដាក់នេះមិនឲ្យរួចចាក់ទុកបានទេប៉ុន្តែព្រះសម្មាសម្ពុទ្ធក្ដីសាវករបស់ព្រះសម្មាសម្ពុទ្ធក្ដីជាអ្នកកន្លងបងនៅបព្វញ្ញៈធោនឹងហើយអញ្ចឹងជាអ្នកមានគុណយ៉ាងច្រើនក្រៃលែងគួរយន្តការគួរដល់ការបូជាណាស់អញ្ចឹងវេលាគ្រាអាកាសនេះប្រកាសណាគុណម្ចាស់គ្រូព្រះអង្គណារិបានបូជាការបូជាដោយការសូត្រធម៌ការនមស្ការថ្វាយអង្គមនឹងអត់អាចរាប់ប្រមាណបុណ្យនឹងប៉ុណ្ណាប៉ុណ្ណាបានទេព្រោះខណៈចិត្តរបស់យើងកើតឡើងច្រើនខណៈណាគ្រាន់តែមកផ្ទាត់កញ្ចក់នឹងគឺចិត្តនឹងកើតឡើង100000កោដងអញ្ចឹងគឺយើងមិនអាចរាប់ថាបុណ្យនេះរាប់ទៅថាប្រមាណជាតិប៉ុណ្ណេះអស់ប៉ុណ្ណេះអស់គឺអាចរាប់បានទេអញ្ចឹងក៏បងតាំងចិត្តរីករាយយថាដែលបុណ្យយើងបានមកវេលាគ្រាកាលនេះក្រៃលែងណាស់មួយជំហានមួយជំហានដែលយើងបានធ្វើដំណើរឡើងមកនឹងគឺថាបុណ្យនឹងឯងរាប់អត់អាចរាប់ប្រមាណបានទេអញ្ចឹងគ្រប់អង្គរីករាយសប្បាយចិត្តដែលបុណ្យយើងបានធ្វើហើយចំពោះព្រះសម្មាសម្ពុទ្ធដោយតទៅដែលយើងបានធ្វើមកហើយនេះថ្មីថ្មីនេះក្តីហើយយើងធ្វើបន្តិចទៀតនឹងក្តីហើយធ្វើពីអតីតមកដូចគេថាក្រៃលែងតែមែនទែនតែម្ដងអញ្ចឹងហើយសូមដោយអំណាចនៃបុណ្យនេះសូមបានជាបច្ច័យនៃការរួចចាត់ទុកអនុមោទនីណាយ៉ាងសូមគ្រប់រតនីលំចាស់ម្ងទៀតដើម្បីបានសម្ដែងនៅពធត្រង់ចំណុចណាក៏ប្រកាសណាគុណចាស់គ្រប់បងអង្គតាំងចិត្តស្ដាប់ញោបញ្ញាទាំងអស់អង្គអស់គ្នាអនុមោទនីខ្ញុំប្រកាសណាសូមមកកានពីប្រធារានុធិរៈគ្រប់គ្រប់ព្រះអង្គដែលគង់នៅក្នុងទីនេះដើម្បីបានឱកាសសម្ដែងនៅព្រះធម៌តាមការចេះចាំតិចតួចនមោតស្សភិគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិគវៈតោអរហតោសម្មាសម្ពុទ្ធស្សនមោតស្សភិគវៈតោអរហតោសម្មាសម្ពុទ្ធស្សខ្ញុំប្រកាសករណាសូមនមស្ការចំពោះគុណនៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតន៍មួយធម្មរតន៍មួយសង្ឃរតន៍មួយដោយសេចក្តីគោរពជ្រះថ្លាដ៏យ៉ាងក្រៃលែងនឹងសូមធ្វើកិច្ចនមស្ការចំពោះលោកម្ចាស់គ្រូគ្រប់គ្រប់ព្រះអង្គនឹងសូមធ្វើកិច្ចរាប់អានចំពោះអ្នកដែលមានអាយុគ្រប់គ្រប់ព្រះអង្គនឹងសូមធ្វើកិច្ចរាប់អានចំពោះញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមាននៅក្នុងទីនេះទាំងអស់គ្នាដោយសេចក្តីរាប់អានផងដែរនៅក្នុងវេលាឱកាសពេលនេះខ្ញុំប្រកាសករណានឹងបានឱកាសសម្ដែងនៅព្រះធម៌នៅនាវេលាឱកាសពេលនេះដូច្នេះហើយឲ្យឱកាសប្រហែលជាប្រមាណនាទីដែរតាមសំគូណាអញ្ចឹងខ្ញុំប្រកាសករណាបានស្ដាប់នាវេលាពេលមុននេះបន្តិចដែលព្រះថេរៈបានសម្ដែងអំពីបព្វញ្ញៈធម៌គឺធម៌នាំឲ្យយឺតយូរមានតណ្ហាមានអ្នកតិដ្ឋិអ្វីទៀតលោកចាស់ហ្នឹងហើយតបីហ្នឹងហ្នឹងហើយបព្វញ្ញៈធម៌ទាំង3ហ្នឹងមានតណ្ហាមានអ្នកតិដ្ឋិហ្នឹងហើយអញ្ចឹងក្នុងទាំង3ហ្នឹងខ្ញុំប្រកាសករណានឹងសូមលើកយកនៅបព្វញ្ញៈធម៌មួយដែលមានទោសធ្ងន់ជាងបព្វញ្ញៈធម៌2ទៀតហ្នឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងបិដកលេខ40ដែលព្រះអង្គទ្រង់សម្ដែងថា
នាហੰភិក្ខវេអញ្ញੰសមនុបស្សអញ្ញੰឯកាធម្មੰសមនុបស្សាមិអនុសមនុបស្សាមិយេណអនុបណ្ណាវាតិវាមិឆាតិថេឧបច្ចតិឧបណ្ណាវាមិឆាតិថេបវត្តតិយថយិទាំងភិក្ខវេអយោនិសោមនសិការោបានសេចក្តីថាមនាលភិក្ខុទាំងឡាយតថាគតរំពឹងមើលមិនឃើញធរដតីសូមបីតែមួយដែលមានហ្នឹងដែលនាំឲ្យមិឆាតិធិដែលមិនតាន់កើតឲ្យកើតឡើងមិឆាតិធិដែលកើតឡើងឲ្យរឹងរឹតតែចម្រើនឡើងដោយជាគំនិតដែលត្រេះរិះមិនត្រូវផ្លូវហើយព្រះអង្គទ្រង់សម្ដែងតទៅទៀតថាមិចាស់ទ្រង់សម្ដែងតទៅទៀតថាអយោនិសោភិក្ខវេមនសិករោតោអនុបណ្ណាវិអនុបណ្ណាជេវៈមិឆាតិទ្ធិឧបច្ចិតិឧបណ្ណាចៈមិឆាតិទ្ធិបវត្តតិតិមនាលភិក្ខុទាំងឡាយមិឆាតិទ្ធិដែលមិនទាន់កើតក៏កើតឡើងមិឆាតិទ្ធិដែលកើតឡើងហើយក៏រមែងរឹងរិតតែចម្រើនឡើងដល់បុគ្គលដែលត្រេះរិះមិនត្រូវផ្លូវត្រេះរិះមិនត្រូវផ្លូវនាំឲ្យមិឆាតិទ្ធិនឹងកើតហើយពេលដែលមិឆាតិទ្ធិនឹងកើតឡើងហើយព្រះអង្គទ្រង់ឃើញច្បាស់ដោយបញ្ញាញាណរបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ឃើញច្បាស់ថាគ្មានទោសណាមួយដែលធំជាងមិឆាតិទ្ធិដែលខាត់សັດឲ្យនៅក្នុងសង្សារវដ្តនេះតទៅមុខបានវែងឆ្ងាយទៀតនៅក្នុងបិដកនោះដដែលប៉ុន្តែទំព័រផ្សេងបានសម្ដែងព្រះសម្មាសម្ពុទ្ធបានសម្ដែងតទៅទៀតនៅក្នុងបិដក40ហ្នឹងគឺក្នុងមួយចំណុចដែលព្រះអង្គទ្រង់សម្ដែងថានាហੰភិក្ខវេអញ្ញੰឯកធម្មੰបិសមនុបស្សាមិយ៉ាងអេវាំងមហាសាវច្ចាំងយថាយិទាំងភិក្ខវេមិឆាតិទ្ធិមនាលភិក្ខុទាំងឡាយតថាគតរំពឹងមើលមិនឃើញធរដតីសូមបីតែមួយដែលមានទោសធ្ងន់យ៉ាងនេះដោយមិឆាតិទ្ធិនេះឡើយមិឆាតិទ្ធិបរមមិឆាតិទ្ធិបរមានិភិក្ខវេវច្ចានិតិមានសេចក្តីប្រែថាមនាលភិក្ខុទាំងឡាយទោសទាំងឡាយមានតែមិឆាតិទ្ធិនេះជាទោសក្រៃលែងនឹងព្រោះថាបបញ្ញធัวមាន3គឺមានតណ្ហាតិទ្ធិមានអ្នកនឹងក៏ពិតមែនប៉ុន្តែទោសដែលធំជាងគេគឺមិឆាតិទ្ធិដែលមានទោសដល់ក្រៃលែងព្រោះថាមិឆាតិទ្ធិដែលមានទោសដល់ក្រៃលែងនោះគឺបានដល់ការបដិសេធនៅវិបាករបស់កម្មនឹងការបដិសេធនៅកម្មនឹងការបដិសេធនៅវិបាកទាំងវិបាកទាំងកម្មគឺដោយបដិបត្តិថាសត្វទាំងឡាយដែលកើតឡើងហើយមិនមានការ
ធ្វើពីអតីតមកទេគឺគ្មានផលវិបាកអីទាំងអស់សត្វណាកើតមកធំធាត់កើតមកជាស្នែកកើតមកជាអ្នកធំអ្នកតូចគឺកើតឯងឯងនឹងមួយទៀតគឺការយល់ឃើញច្បាស់យល់ឃើញខុសថាសត្វទាំងឡាយដែលកើតឡើងធ្វើកម្មគឺគ្មានកម្មទេគ្រាន់តែជាការរស់នៅកើតឡើងឯងឯងធ្វើកម្មសូម្បីមានការកាប់សម្លាប់ក៏គ្មានបាបអីដែរគ្រាន់តែជាការដែលឲ្យដូចជាសម្លាប់គេដោយអាវុធជាដើមគ្រាន់តែអាវុធទៅតាមមានចន្លោះនៃទឹកដីភ្លើងខ្យល់អាកាសវិញ្ញាណនៅក្នុងខ្លួននឹងចាក់ទៅដោយដាវក្តីគ្រាន់តែដាវនោះចូលទៅក្នុងចន្លោះតែប៉ុណ្ណោះមិនមានវិបាកមិនមានកម្មអីទាំងអស់នឹងចំណែកឯទី3គឺបដិសេធទាំងផលបដិសេធទាំងកម្មគឺគ្មានកម្មគ្មានផលនឹងគ្មានកម្មគ្មានផលសត្វកើតឡើងហើយក៏សូន្យទៅវិញដោយគ្មានអ្នកណាគ្មានការកើតឡើងដោយមានឫសគល់ពីដើមដោយអវិជ្ជាអីគឺបដិសេធទាំងអស់គឺអត់មានទោសដែលមានមជ្ឈាទិដ្ឋិទាំង3នេះគឺជាទោសដ៏ក្រៃលែងនឹងបិទបាំងនៅសុគតិភពបិទបាំងនៅព្រហ្មលោកបិទបាំងនៅព្រះនិព្វានទាំងអស់ចំណែកឯមជ្ឈាទិដ្ឋិដែលបិទបាំងតែព្រះនិព្វានគឺបានដល់មជ្ឈាទិដ្ឋិក្នុងពួកសកាយទិដ្ឋិជាដើមនឹងគឺបិទបាំងដែលយល់ឃើញថាខ្លួនជាដើមគឺបិទបាំងព្រះនិព្វានប៉ុន្តែមិនបិទបាំងឋានសួគ៌ទេនឹងខ្ញុំប្រកាសដំណាបានសម្ដែងមកប៉ុណ្ណេះដើម្បីតបនឹងឧបការៈដែលមាននៅក្នុងវេលាឱកាសពេលនេះសូមអនុមោទនាសន្តាធុណាសូមអបអរគុណណាដែលបានចូលរួមសម្ដែងធម្មកថាតទៅនឹងណាបបញ្ញធម៌នឹងដដែលណាក៏លើកលើងពីទិដ្ឋិណាមកសម្ដែងណាកណ្ណាគុណចាស់គ្រប់អង្គបានស្ដាប់ណាមិឆាទិដ្ឋិដែលមានតោធ្ងន់ណាគឺបានដល់និយតមិឆាទិដ្ឋិណាណានិយតមិឆាទិដ្ឋិហ្នឹងតោធ្ងន់យ៉ាងម៉េចណាជួបព្រះក៏ព្រះប្រោសម្បានដែរណាធ្ងន់ដោយសារថាជួបព្រះមានបញ្ញាក្រៃលែងអពណ្ណាក៏ដោយក៏មិនអាចបងខែបកគន់ហ្នឹងឲ្យមកត្រឡប់ជាអ្នកយល់ត្រឹមត្រូវវិញបានដែរគឺទៀងតែទៅនរកណាជាទិដ្ឋិដែលទៀងតែកណ្ណាទៀងទៅកណ្ណរកណាអញ្ចឹងគឺមាន3យ៉ាងមានអកិរិយទិដ្ឋិណាបដិសេធកម្មណាការធ្វើគ្រប់បែបយ៉ាងអត់មានផលអត់មានអីទេគឺថាបដិសេធកម្មបដិសេធទាំងមើលគ្រប់បែបយ៉ាងហើយនឹងទី2អហេតកៈណាអហេតកៈទិដ្ឋិនឹងបដិសេធវិបាករបស់កម្មណាហើយនឹងទី3ណដ្ឋិកៈទិដ្ឋិនឹងបដិសេធទាំងកម្មទាំងវិបាករបស់កម្មហើយអ្នកដែលមានទិដ្ឋិនឹងអាស្រ័យក្នុងខណ្ឌសន្តានអត់អាចត្រាស់ដឹងបានទេហើយក៏មិនអាចទៅកាន់ឋានសួគ៌បានដែរទៀងណាញាតិញោមគឺទៀងទៅកាន់នរកនឹងតែម្ដងអត់អាចមកស្ដាប់ធម៌របស់ព្រះអង្គហើយនឹងរួចចាកទុក្ខរមួយបានទៅកាន់ឋានសួគ៌ទេគឺទៀងដែរទៀងទៅកាន់នរកចង់ទៅទេអង្គមិនចង់ទៅអាយុវែងណានរកណាចង់អាយុវែងអត់អត់ចង់អាយុវែងទេឥឡូវសួរចង់អាយុវែងអត់ម្ដងទៀតណាកណ្ណាអង្គម្ចាស់គ្រប់អង្គចង់បានអាយុវែងដែរអត់ណាខោពីកណាកណាចង់អាយុវែងហើយណាសូមបីតព្រះអង្គក៏អពោមានអាយុណាអាយុវែងណៃគ្រប់អង្គអត់អង្គណាអត់ចង់ខ្លះអង្គណាអត់ចង់ទុកនៅនឹងហីខ្ញុំសោគាត់ឈ្មោះអង្គណាដែរអត់ចង់អាយុវែងមិនទៅវិញទេនៅនេះតែ3ថ្ងៃ4ថ្ងៃដាច់បាយទៅហើយណាហ្នឹងហើយដ
នឹងហើយថាអាយុវែងគឺថាអាយុវែងនៅដៃប៉ុនគួរយើងប្រាថ្នាគួរយើងចង់បានតែអាយុវែងទៅខាងសោយបារកម្មដែលជាអកុសលកុំចង់បានឲ្យសោះតោះនេះបងណាដូចតកើតកំណើតណានៅរស់អីហ្នឹងគឺអាយុច្រើនណាក៏បងគឺមិនងាយអស់កម្មហ្នឹងទេអញ្ចឹងគឺឲ្យអាស្រ័យកម្មហ្នឹងមុននឹងតកើតនៅរស់ពីមុននៅណាណាអ្នកដែលមុនតកើតនៅមុនតកើតនៅរស់គឺពីមុននៅមនុស្សហ៎បងគឺមនុស្សនឹងឯងជាអ្នកដែលបានធ្វើទង្វើអកុសលកម្មផ្សេងផ្សេងនឹងឯងកសាងណាកសាងហើយកសាងផ្លូវកសាងផ្លូវទៅណាទៅកាន់នៅរស់ណាចង់ហ៎ណាខំធ្វើល្អមកជាមនុស្សកើតដោយសារគេណាកើតដោយសារបុណ្យណាគឺមនុស្សកើតដោយសារបុណ្យណាបុណ្យហ្នឹងគឺថាជ្រុំជ្រែងបានកំណត់របស់មនុស្សអញ្ចឹងយើងកុំភ្លេចបុណ្យឲ្យសោះបើអ្នកណាភ្លេចបុណ្យដូចភ្លេចកំណត់របស់មនុស្សអញ្ចឹងចឹងទេណាអញ្ចឹងគឺថាអ្នកណាដែលភ្លេចបុណ្យគឺភ្លេចកំណត់របស់មនុស្សអស់ពូជមនុស្សហើយព្រោះពូជមនុស្សនឹងឯងបានតែការអន្សំបុណ្យហើយបុណ្យហ្នឹងសំវិបណាខ្លះណាបើយើងនិយាយអំពីកម្មបាត់មានមហានដប់ណាកុសលកម្មបត10បើនិយាយពីបញ្ញាកិរិយាវត្ថុ10ដែរនឹងឯងគឺជាទីតាំងនៃការបំពេញបុណ្យអញ្ចឹងបើកាលណាគុណម្ចាស់គ្រប់ព្រះអង្គត្រូវសង្កេតពិនិត្យមើលតាំងពីព្រឹកមកយើងមកសង្កេតមើលតើបញ្ញាកិរិយាវត្ថុទាំង10យើងបានធ្វើអីខ្លះណាមានទៀនអ្នកមយៈបុណ្យសិលមយៈបុណ្យភាវនាមយៈបុណ្យហើយគេទៀតបត្តទៀនបតនមោទនីវៃយាវចៈណាហើយគេទៀតធម្មទេសនាធម្មសោណាទធុជុកម្មៈណាទាំង10នឹងឯងគឺយើងត្រូវផ្ទៀងទៅតែយើងបានធ្វើអីខ្លះគ្រូអង្គបានស្ដាប់ធរហើយបាទនឹងបានបុណ្យមួយធម្មសវណៈមយៈបុណ្យហើយបានមានជាអ្នកមានសិលហើយណាមានហើយណានឹងសីលមយៈបុណ្យហោះបានធ្វើទានអត់ណាយើងមិញយើងបូជាទានមិញបូជាគ្រឿងសក្ការៈមិញអង្គខ្លះទៅក៏បានធ្វើដូចខ្ញុំណាអញ្ចឹងហើយយើងបានបូជាទង់បូជាណាខ្ញុំណាមានស្គរគ្រាប់ទៀតមិញភេជ្ជៈមានអីនឹងប្រគេនក្រងឆានដែរខ្លះសេតិជ្ជៈដល់បេះដូងណាគឺថាតិជ្ជៈកប់សេរីរីរីណាយើងកំភៃណាក្បងដល់ក្រោមនោះគឺថាដឹងតិជ្ជៈឃ្លានទេណាហ្នឹងគឺថាគណៈដឹងថាគ្រប់អង្គចុះទៅវិញគឺដឹងតែហើយហត់ហើយអញ្ចឹងគឺគណៈត្រៀមស្រេចហ្មងមានទឹកផាសិនណាផាសិនហ្នឹងអត់បានលេទៅដល់គោគឺផាសិនធម្មតាឯងអញ្ចឹងគឺឆានបានណាហើយមានទឹកវើកហើយនឹងឯងពីមុខហ្នឹងឆានទៅណាហើយមានស្កល់ក្របមានអីអញ្ចឹងគឺត្រៀមហ្នឹងគឺទានណាអញ្ចឹងគ្រប់អង្គបានពិចារណាពុទ្ធបរិស័ទដូចគ្នាដែរពុទ្ធបរិស័ទបានធ្វើទានហើយណាពុទ្ធបរិស័ទគឺបានធ្វើតាំងពីព្រឹកតែម្ដងដាក់បាយមកនឹងគឺប្រគេនព្រះសង្ឃហើយថ្ងៃឡើងទៀតញ៉ៃពីថ្ងៃមិញហ្នឹងមួយភ័យអើយភ័យណាភ័យខ្លាចព្រះសង្ឃដាច់បាយមែនទេញោមអូអាត្មានឹងឃើញញាតិញោមគាត់ដឹងគាត់ភ័យព្រះសង្ឃឆានតែពីរពេលផងព្រឹកហើយហ្នឹងថ្ងៃត្រង់នឹងអត់ទៀតចប់បាទណាគឺតោះព្រឹកស្អាតអីណោះអញ្ចឹងគឺគាត់បារម្ភហ្នឹងគឺចិត្តខ្វាយខ្វល់ក្នុងការខ្នះខ្នែងហ្នឹងគឺវៃយាវចៈដែលយើងបានអ្នកញោមដែលជួយខ្នះខ្នែងកិច្ចការងារហ្នឹងគឺវៃយាវចៈមយៈបុណ្យបានបម្រើព្រះសង្ឃបម្រើកិច្ចការងារអស់ហ្នឹងអញ្ចឹងគឺជាបុណ្យកុសលអញ្ចឹងគឺងាយណាបុណ្យដែលយើងបុគ្គលដែលធ្វើសក្តីល្អបានហ្នឹងឯងគឺជាអ្នកមានពូជល្អក្នុងចិត្តស្រេចហើយអញ្ចឹងញាតិញោមទាំងអស់បានមកវេលាគ្រាអាកាសនេះសំបុណ្យហ្នឹងខ្ញុំណាបានបុណ្យហ្នឹងនៅជាសុខហើយបានពូជជាមនុស្សទេវតាហ្នឹងគឺអាស្រ័យបុណ្យហ្នឹងឯងគឺយើងមិនត្រូវមើងងាយបុណ្យហ្នឹងទេដូចញាងលេខជាធីតាក៏បងដែរឆ្លាប់លឺអីណាលោកគ្រូថានាងលេខជាធីតាបើនិយាយពីរឿងតារាវិញណាលោកបីហ្មងទើបជឿអត់គឺលឯងឲ្យថាអង្គណាសម្ដែងធួអ្នកណាសម្ដែងធួគឺតែងតែលើកនាងលីចេតិណាមកនិយាយបើយើងនិយាយភាសាគេបច្ចុប្បន្នថាភពជាលើស្តាណាណាតារាដែលល្បីជាងគេហ្មងនាងលីចេតិណាហ្នឹងគឺថាល្បីត្រង់ម៉េចគឺនាងនេះឯងគឺពីមុនជាមនុស្សនឹងតែមានបុណ្យតិច
អត់ទូរគុតតោះនេះបងមានបាយអីហូបដូចយើងទេគឺនាងនឹងមានលាជមានកន្ទក់អីហ្នឹងបុកស្លឹកកន្ទក់អីណាក៏បងដែរឆាន់កន្ទក់អត់ណ៎អញ្ចឹងបានអត់អត់ធាត់អញ្ចឹងអូនអញខ្វះជាតិកន្ទក់ដាំជែកទៅវិញឲ្យខ្ញុំសោដាក់បាត់បាល់ទៅណាឡោមកជូឡោអីហ្នឹងដាក់ជាមួយទៅស្រូបទៅណាដុតកន្ទក់ដាក់ទៅច្បល់ស៊ូញោមចាស់ចាស់ដឹងក៏ឆ្លប់ឆ្លងកាត់ខីរៀងកាត់ស្អាតស្អាតទេណាឆ្លងកាត់ហូបកន្ទក់ហូបអីហ្នឹងហើយហ្នឹងហើយណានាងលាជាធីតាហ្នឹងឯងគាត់ពីមុនហ្នឹងកាត់សម័យ3ឆ្នាំ8ខែ20ថ្ងៃអូយគ្រប់អង្គហើយគ្មានទេ3ឆ្នាំ8ខែ20ថ្ងៃបានទឹកបវរហត់នឹងបវរគល់ជែកនឹងលហេមហាមណាគូស៊ូតញាតញោមដឹងហើយកណាផៃចូលបានមួយថ្ងៃងប់មុននឹងតាផែកណាគេចូល3ឆ្នាំចូលបានមួយថ្ងៃនឹងងប់គេបាយចោលបរិតាបានជាបានដឹងគេពុកងប់មុននឹងកើតក្រោយនឹងអញ្ចឹងផែជាងប់គាត់ថាចូលសម័យនឹងភ្លាមបានមួយថ្ងៃហើយជាងប់បាត់អញ្ចឹងទៅអត់ដឹងរឿងរ៉ាវគេណាអញ្ចឹងគឺលំបាកយ៉ាក់យ៉ាប់ណាស់អោយថាបានបរិភពនាងនឹងអត់ទេបងដល់ពេលអត់អញ្ចឹងនាងនឹងដល់ខ្លួនឯងនឹងអត់ណាដល់ពេលអញ្ចឹងមិនមានអីមានលាជស្កលាជហ៎លាជអាគេលាជលីងស្រូវហ៎បងទូបែកអញ្ចឹងលាជគេលាញហើយមានលាជទាំងឯងលាយទៅដើម្បីយកទៅប្រគេនប្រទេសរាហើយកប់ជូនអីគឺព្រះមហាកាសបៈព្រះមហាកាសបៈថេរៈគឺជាកម្ពុជាលើវិខុទាំងឡាយផ្នែកខាងត្រោតត្រង់ធូតាំងកៈគុណណាគឺត្រោតត្រង់ទុដងដល់ពេលអញ្ចឹងព្រះអង្គទៅមកចេញពីនរោត្តមសមបត្តិហើយអ្នកណាដែលបានធ្វើទានចំពោះណាវិខុសង្ឃក៏ដោយចំពោះព្រះសម្មាសម្ពុទ្ធក៏ដោយឲ្យតែទៅចេញពីនរោត្តមសមបត្តិគឺដែលបុណ្យយើងបានធ្វើនឹងគឺឲ្យផលបច្ចុប្បន្នហ្មងគឺឲ្យផលតាន់ភ្នែកតែម្ដងគឺធ្វើឲ្យបានផលតាន់ហន់តាន់ចិត្តណាណាតែម្ដងអញ្ចឹងទៅនាងនឹងក៏យកលេខហ្នឹងទៅប្រគេនប្រទេសរាដើរកាត់វាស្រែបងយើងដឹងហើយយើងភាចាមនុស្សស្រីដើរកាត់វាស្រែកំមផងមែនទេណាទៅដាក់បបតណាទៅណាឡើងចុះឡើងចុះប្រគេនឲ្យមកវិញពោះចឹកងកអាណាមកវិញមែនណាបងទៅអត់អីមកវិញមកវិញសំណោះនាងនាងរងៃសោតាបណៈបកគលណាកំពុងនៅឋានលើណាកំពុងថាមកទៅស្រួលបួលឯងមកវិញសុបាយចិត្តបងមកសុបាយដោយព្រះអង្គដែរកូនឯងសុបាយអត់ដែរម៉ែឪប្រើទិញអីអញ្ចឹងហើយទៅសុបាយរត់ឆិលជីកកង់ហើយដាក់ឯងពីបត់ស្រែកបាច់ពូកោចោលសំលេងស្រែកបាល់ភូមិមែនទេណានាងនឹងបានប្រគេនលាជចំពោះប្រទេសរ៉ាហើយក៏មកវិញមកវិញអកសលក៏បងហើយមកវិញមិនតែដល់ផ្ទះផងត្រូវពោះចឹកស្លាប់កដាវាស្រែតើណាតែដល់អំណាចនៃបុណ្យនាងបានធ្វើប្រគេនលាជហ្នឹងយើងមើលបានតែម្ដងហ្នឹងដល់អំណាចបុណ្យហ្នឹងឲ្យចិត្តកំពុងជាថ្លានៅពេលហ្នឹងឯងបុណ្យនឹងឯងជាបច្ច័យឲ្យនាងទៅកើតជាទេវតាហើយវិមានរបស់នាងប្រមាណដូចជា2តន្តាប់យកចុះវិមានហើយមានលាជហ្នឹងគឺបការៈនៃមាសលាជហ្នឹងបងលាជនៅលើវិមានរបស់នាងគឺជាបការៈនៃមាសតែម្ដងទឹបតែម្ដងកើតឡើងចំពោះនាងដល់ពេលនេះនឹងកើតឡើងព្រឹកជាឧបាបតកកំណើតដឹងជាថាអូថាញ់មកអោយពីណាពិចារណាទៅមើលថាខ្លួនឯងសាកសពខ្លួនឯងនៅនឹងវាស្រែណាថាដឹងថាអូខ្លួនឯងបានធ្វើបុណ្យជាមួយណាជាមួយវិធេរៈនាមកាសបៈនៅឃើញថាបុណ្យឯងធ្វើនឹងតិចណាចុះទៅមកប្រគេនលាបម្ដងហើយងាប់មកកើតទេវតានៅឃើញតិចឯងណាតិចទៅពេលតិចហ្នឹងអូអត់ទេតែធ្វើថែមដល់ពេលអញ្ចឹងដល់ពេលអញ្ចឹងនាងនឹងតែងតែមកកត់របស់ព្រះមហាកាសបៈថ្ងៃមកបោះចាស់រាល់ថ្ងៃដល់ពេលព្រះមហាកាសបៈថេរៈព្រះអង្គអត់បានដឹងទេនៅឃើញថាប្រហែលជាអន្តេវាសកដែងមកសម្អាតធ្វើវត្តធ្វើអីបំរើព្រះអង្គឲ្យមកបោះចាស់តម្កល់ទឹកលាងជើងតម្កល់ទឹកអីចឹងក៏អត់បានចាប់អារម្មណ៍ទេដល់ពេលថ្ងៃក្រោយមកឃើញពន្លឺទេវតាមានពន្លឺមែនទេបងគឺនាងមានបុណ្យគឺមានពន្លឺចេញពីទ្វារពីបរោងសោមកឃើញពន្លឺបាន
ដឹងដល់ពេលដឹងថានាងជាណាថាខ្ញុំជានាងលេខធីតាដល់ពេលអញ្ចឹងប្រាប់រៀបរាប់ទៅថាបានប្រគេនលេខប្រគេនអីចុះប្រធេរាជាអ្នកប្រាថ្នាតិចអត់មានត្រូវការប្រាថ្នាណាមកកពិកកប៉ុកអង្គកប៉ុងអញ្ចឹងទេបដិញចេញក្បងបដិញចេញហើយសួរយើងគិតមើលឆ្លាញ់ប្រធេរាអស់ពីពោះដល់ពេលប្រធេរាដេញអញ្ចឹងទូចចិត្តទេសេតណាយល់ទេសេតណាមែនអត់ហើយនាងហ្នឹងមិនទាន់សម្រេចធោះអីទេពេលហ្នឹងពេលដែលកើតទេវធីតាហ្នឹងអត់ទាន់សម្រេចគុណធម៌ទេអញ្ចឹងគឺនៅអន់ចិត្តអន់ចិត្តសលេតហ្មងអងទូចចិត្តឡើងទៅលើអាកាសគឺថាយំហ្មងយំទូចចិត្តណាទូចចិត្តខកខំខំទៅបំរើប្រធេរៈដោយចិត្តជាថ្លាមិនគួរណាប្រធេរៈដេញនៅពេលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅវត្តចេតភ័ណ្ឌណាដែលលើវត្តចេតភ័ណ្ឌណាណានៅវត្តចេតភ័ណ្ឌនៅប្រទេសឥណ្ឌាក្រុងសាវត្ថីបច្ចុប្បន្នក្នុងក្រុងសាវត្ថីដែរបងតែកាន់ថាភាសាគេហៅថាសាវត្ថីណានេះគឺនៅរាល់ថ្ងៃនេះនៅដីដីធំអញ្ចឹងគឺព្រះអង្គផ្សាយឆាប់ប៉ុនដល់សីដែលយើងនេះយើងហូតទួងនេះឆាប់ប៉ុនដល់សីទៅគឺហាក់ប្រកាសដូចជាព្រះអង្គទ្រង់គង់នៅតែប្រកាសអីរបស់ព្រះអង្គនៅវត្តចេតភ័ណ្ឌទេប៉ុន្តែព្រះអង្គទ្រង់ផ្សាយឆាប់ប៉ុនដល់សីទៅគឺហាក់ដូចជាព្រះអង្គឯងគង់ប្រថាប់នៅមុខនាងនឹងឯងបានពោរៀបរាប់ប្រាប់ថានាងកុំឲ្យយំកន្តកកន្ទេងថាកិច្ចបដិបត្តិគឺជារឿងកិច្ចរបស់បុត្រថាគាត់ហើយកិច្ចពេញបន់គឺរឿងកិច្ចរបស់នាងអញ្ចឹងនាងពេញបន់ទៅចោះដល់ពេលលឺអញ្ចឹងសមាចិត្តហ្មងសមាចិត្តថាអញ្ចឹងពេញបើនាងកិច្ចរបស់នាងត្រូវពេញបន់ក៏ពេញទៅរឿយរឿយទៅកិច្ចដែលត្រូវពេញសមណធោក៏ជាកិច្ចរបស់បុត្ររបស់ថាគាត់ហ្នឹងហើយបានបងលើកប្រកាសថានេះគ្រប់អង្គចេះចាំគ្រប់គ្នាហើយណាថាម៉េចបញ្ញាញ់ចេះបរិសោកាយរាកាយរាទេណងពុណបណងតមហេឆន្ទាំងកាយរាថាសខោបញ្ញសាអុចយោបាវរោះធ្វើនៅបនណាពាក្យថាវរោះក្នុងទីនេះគឺជាប្រធានណាបងគឺជាប្រធាននៃពាក្យមានថាលើកពាក្យវរោះមកជាធំមិនដែរក្លោបទាំងអស់ណាដោយព្រះអង្គសម្ដែងក្នុងប្រសូតអញ្ចឹងបើព្រះអង្គលើកភិក្ខវេមកបើក្នុងប្រសូតជាទូទៅពាក្យថាភិក្ខវេនឹងទូទៅទាំងអស់ទាំងបាសអបាសកាសកមណាសាមណេរៈសាមណេរីគឺគ្រប់ទាំងអស់ធរនឹងបើលើកក្នុងប្រសូតជាទូទៅគឺលើកពាក្យភិក្ខវេនឹងឯងគឺមានន័យថាគ្រប់ជាប្រធាននៃពាក្យតែព្រះអង្គលើកថាពុរិសោនឯងគឺថាបើបរោះធ្វើនៅបុណ្យគឺលើកជាប្រធានចត្រីក៏ដោយណាគឺថាទាំងអស់ណាធ្វើនៅបុណ្យនឹងថាកັບបីធ្វើនៅបុណ្យឲ្យរឿយរឿយកັບបីធ្វើសក្តីពេញចិត្តក្នុងបុណ្យនោះទៀតអត់មានធ្វើបុណ្យឲ្យរួចតែពីដៃណាព្រះអង្គយល់ទេស្គាល់ថាបុណ្យធ្វើរួចតែពីដៃហ៎គ្រប់អង្គនេះមុខនឹងដឹងហ្មងស្វែងគុំផ្លេះស្វែងទៅហើយទៅឡើងទៅអញ្ចឹងហើយណាតែគេសូត្រធូលអត់អញមិនខ្វល់មែនមែនមិនមែនណាមែនអូយអ្នកតានៅនេះមានកាច់ធ្លាក់លើនេះមិនយ៉ាត់ណាកណាមិនដឹងហ្នឹងណាណាណាគឺធ្វើឲ្យពេញចិត្តទៀតមិនមែនធ្វើលេះលោះលុយខុយលុយខុយទេឃើញទេឡើងថ្វាយអង្គមព្រះក៏ចិត្តចង់ថ្វាយអង្គមព្រះសូត្រធម៌នឹកគុណព្រះអង្គអីទេបិសាអក៏នឹកពិចារណាតាមខ្សែពាក្យធម៌នឹងមួយមួយទៅក៏មកឡើងថ្វាយអង្គមព្រះទៅថ្វាយអង្គមមាសការពោធិព្រឹកព្រឹកឡើងចោះវិឆានចេញវិឆានមកយើងធ្វើដើម្បីពេញចិត្តអាហ្នឹងគឺជាអសនកម្មជាអជាអចនកម្មមកកម្មសំរឺរឺរឺហ្នឹងហើយដល់ពេលដែលបុណ្យនឹងឲ្យផលគ្រប់អង្គគឺគ្រប់អង្គដឹងថាពេញចិត្តតែម្ដងអញ្ចឹងយើងត្រូវពេញចិត្តទៀតព្រះអង្គមិនឲ្យធ្វើអត់ពេញចិត្តទេអញ្ចឹងថាបើបរោះធ្វើនៅប៉ុនក៏បីធ្វើនៅប៉ុនឲ្យរឿយក៏បីធ្វើសក្តីពេញចិត្តក្នុងប៉ុនប៉ុននោះព្រោះអីថាព្រោះថាសុខោពុញ្ញសាអុចាយោឱកាសសំប៉ុនរមែងនាំនៅសក្តីសុខអនុមោទនីអញ្ចឹងចង់សុខធ្វើអីគេសំប៉ុនណាប៉ុណ្្នឹងចុះណាញាតិញោមហ្នឹងហើយប៉ុណ្្នឹងចុះម្ដាយមធរប្រមាណប៉ុណ្្នឹងណា
ពោកន្លះម៉ោងប៉ុណ្ណឹងបានខ្ញុំកុំអស់ស្ដាប់ច្រើនពេកពោហ្នឹងហើយតាមតាប់តាមតទៀតអញ្ចឹងគឺប្រមាណប៉ុណ្ណឹងចុះសូមអធិស្ឋានណារាល់ពេលសម្ដីត្រង់ណាមិនសមរម្យណាសូមកម្មាទោសប្រកាសណាគុំចាស់គ្រប់អង្គពុទ្ធបរិស័ទទាំងអស់ណាអញ្ចឹងហើយក៏សូមប្រគេនបុណ្យចាច់ជូនបុណ្យគ្រប់យ៉ាងទាំងអស់ណាដំណើរក្នុងធម្មយាត្រាឆ្នាំនេះឆ្នាំទី2ណាដែលខ្ញុំកណារួមណាមកជាមួយនឹងវត្តវិបស្សនារាមស្វាយរង្គំណាមកចង់តែមិនមកភាសាចាំតែមកភាសាទៀតចាត់ទុកថាមានបុណ្យជាមួយគ្រប់អង្គបានអំពេញបុណ្យរឿយរឿយណាអញ្ចឹងក៏បានបុណ្យកុសលលើកនេះបានយកទងណាទងជាតិទងសាសនាយើងបានឃើញស្អាតទេបងណាយើងមើលឃើញបក់រវិចរវិចមកមើលទៅចិត្តយើងគឺតិចអ្ហ៎បងចិត្តតិចនៅឃើញតិចតែម្ដងហើយបានមានភេសជ្ជៈមានអីខ្លះខ្លះដើម្បីប្រគេនគ្រប់អង្គឆានអញ្ចឹងបុណ្យកុសលទាំងអស់មានកាយមានអីតែយើងបូជាមកមិញអញ្ចឹងមានតែញោមណាគាត់បានរាប់អានហ្នឹងគាត់អញ្ជើញមកភ្នំពេញហ្នឹងដូចកាលណាគ្រូចាស់ឃើញហ្នឹងគាត់មកហ្នឹងគឺគាត់ទៅឡើងមកដែរដោយសារតកូនគាត់ហ្នឹងគឺវាគ្រុនខ្លាំងគាត់ហ្នឹងគឺលាក់កំពង់កហ្នឹងគឺឡើងកម្ដៅកាលណាខ្លាំងទៅខ្លាំងទៅព្រឹកមិញចូលពេកដល់អញ្ចឹងទៅក្តៅខ្លាំងពេកគាត់អាចបានឡើងមកគាត់ត្រូវឡើងទៅភ្នំពេញវិញហើយនឹងបងអូអូគាត់ប្រាប់ខ្ញុំទៅជិះម៉ូតូមកបងអាស្រ័យការរាប់អានណាកាលណាគ្រូចាស់យើងទៅណាទីណាក្តៅឲ្យចេះស្រឡាញ់រាប់អានគ្នាតើណារាប់អានគ្នាដោយមេត្តាចិត្តណាចេះស្រឡាញ់គ្នាសាមគ្គីធម៌ជាធម៌នាំមកនៅសេចក្តីសុខណាបងបងសំដែងលើកបន្តិចទៀតណាណាសារានៃធម៌6យ៉ាងធម៌នឹងឯងគ្រប់អង្គមានហើយទៅទីណាទីណាគេនឹកដែរចង់ឲ្យគេនឹកអត់ណាចង់ឲ្យគេនឹកចង់ឲ្យគេស្រឡាញ់អញ្ចឹងគឺមានធម៌6យ៉ាងបងសំដែងទី1មេត្តាកាយកម្មប្រព្រឹត្តកាយដោយមេត្តាឲ្យគេបានសេចក្តីសុខតាមកាយរបស់យើងនឹងនៅក្នុងវត្តទាំងទៅជួយបោះចាស់ជួយបោះគក់ជីវោលើកសាស្បងសាក់ជីវោទុកដាក់ឃើញបាទឃើញអីអ្នកឃើញបាទមុនសក់ប្រមចារីទុកដាក់មិនស្រុកមួយយើងយកទុកឲ្យតាំងចិត្តឲ្យមេត្តាថាយើងធ្វើដោយកាយនឹងឯងឲ្យគេបានសេចក្តីសុខតើណាទី2មេត្តាបច្ចេកម្មណាពាក្យសម្ដីនឹងឯងដោយមេត្តាចិត្តព្រោះពាក្យសម្ដីនឹងគឺខ្លាំងក៏បងជឿថាខ្លាំងអត់ពាក្យសម្ដីនឹងឯងនិយាយឲ្យងប់ងប់មកដល់ពេកជឿអត់ណាគឺងប់ត្រីកភ្លៀងស្លាប់ព្រោះមាត់តែពាក្យសម្ដីនឹងក៏មានគុណខ្លាំងដែរដោយព្រះសម្មាសម្ពុទ្ធព្រះអង្គដែលអាចដឹកនាំសារុចាក់ទុកបានអាស្រ័យហេអាស្រ័យពាក្យសម្ដីរបស់ព្រះអង្គគឺរយៈពេល45ព្រះវស្សាព្រះអង្គអាចមានទៅជប់សិលជប់អីគឺប្រើពុទ្ធដីកាគឺពាក្យសម្ដីនឹងឯងដឹកនាំសពសត្វក៏ក្រៃលែងដែរអញ្ចឹងយើងប្រើពាក្យសម្ដីដោយមេត្តាវចេកម្មពោលទៅហើយឲ្យគេសុខចិត្តកុំពោលពាក្យបញ្ឈឺចិត្តជាអាវុធពោលហើយឲ្យគេឈឺចិត្តឥតទ្រូងតើណាណាអញ្ចឹងយើងរៀនពោលពាក្យដោយល្អអញ្ចឹងទៅហើយនឹងទី3មេត្តាមនោកម្មនឹកគិតឲ្យអ្នកជុំវិញខ្លួនទាំងអ្នកដែលយើងស្គាល់ក្តីអ្នកដែលយើងមិនស្គាល់ក្តីជាមិត្តក្តីជាសត្រូវក្តីបាននៅសេចក្តីសុខណាហើយនឹងទី4ណាមានលាភៈណាមានការចេះចែករំលែកទានយើងមានរបស់របរបិណ្ឌបាតមកតិចក្តីចឹងចែកគ្នាឆាន់ទៅតែនេះបងណាចេះចែករំលែកហើយនឹងសីលៈមានសិលដូចគ្នាជាអ្នកមានសិលស្រឡាញ់សិលណាដូចគ្នាហើយនឹងទិដ្ឋិមានការយល់ត្រឹមត្រូវដូចគ្នាបងចង់ធ្វើអីដូចយើងនៅវត្តចឹងយើងចង់ធ្វើកិច្ចការងារណានេះមួយយើងត្រូវរួមគ្នាថាកំណត់យើងមានរបៀបផ្សេងដែរអ្នកនោះមានមួយណាយើងសង្យោគកំណត់ទាំងអស់នោះសង្យោគជុំគ្នាអស់យើងយកទៅថាត្រូវគ្នានឹងគឺក្នុងកុសលក្នុងកិច្ចការងារជាប្រយោជន៍ណាមិនទិដ្ឋិត្រូវគ្នាតោះគម្រោងប្លន់ផ្ទះណាគេមួយចោមអត់មានអញ្ចឹងណាឬមួយថាគម្រោងចាប់កូនគេមួយចោមអត់បានទេគុកអូនណារស់ស៊ីសួតណាទេណាទិដ្ឋិត្រូវគ្នានឹងគឺថាយើងយល់ត្រឹមត្រូវតាមធម៌របស់ព្រះអង្គហើយគឺធ្វើកិច្ចការងារអ្វីបានជាប្រយោជន៍គឺត្រូវគ្នាអញ្ចឹងទៅមានធម៌ទាំង6យ៉ាងនឹងឯង
គឺជាធននឹកលឹកដល់គ្នានឹងនឹងគ្នាណាចឹងហើយក៏គ្រប់អង្គចេះស្រឡាញ់គ្នាទៅណាមកណាគឺយើងបាននៅសេចក្តីសុខតនេះណាចឹងប្រមាណប៉ុណ្្នឹងចេះសូមប្រកេតបនចាច់ជិតបនគ្រប់បែបយ៉ាងទាំងអស់ដល់ប្រកាសណាគុំចាស់គ្រប់ព្រះអង្គណាហើយនឹងញោមទាំងអស់ដែលបានធ្វើដំណើរមកទាំងចាស់ទាំងក្មេងដែលបានធ្វើដំណើរមកទោះបីថាអស់ហេវហត់អត់កម្លាំងណាក៏ដោយក៏សប្បាយចិត្តបានពេញបនរីករាយពេញដែលបនយើងបានមកវេលាគ្រាកាលនេះចាំថាថ្ងៃ4កើតខ្នាតខែមេសានេះណាឆ្នាំកលឯកសារពុទ្ធសករាជ2563យើងបានមកនមស្ការថ្វាយអង្គមសក្តិចមនីចន្ទ័យនៅនីភ្នំព្រះយត្រប់ណាហើយបានបននឹងឯងយើងបានចំណែកបននឹងឯងអតិទិដល់ញាតិរបស់យើងនឹងបានចំណែកបនដល់យើងផងទីអំផុតដល់អំណាចនៃបននេះសូមបានជាបច្ច័យនៃការរួចចាក់ទុកអនុមោទនីពុទ្ធយោកាលីតោតោសាពុទ្ធោកាមតោតាមេមានធម្មេយោកាលីតោតោសាធម្មោកាមតោតាមេមានសង្ឃេយោកាលីតោតោសាសង្ឃោកាមតោតាមេមានកណាម្ចាស់ហើយពុទ្ធបរិស័ទបានស្ដាប់ពធទេសនាបូជាកពិយៈទីទាំងកពិយៈការកានង្ហត្ថេពវិសតិកេបលាំងតមហេចតារោបច្ចយេបរិភុជ្ជថាកពិយវត្ថុនៅខ្ញុំកណាមានចំនួន60000រៀលណា60000រៀលសូមលោកចាស់ប្រើប្រាស់តាមពុទ្ធានិកសាធុតែយ៉ាងសូមយើងចូលរួមកម្មវិធីនេះណាតែបានគាត់ភាសាទៀតទេបានជា60000ចាត់ចែងក្នុងកម្មវិធីនឹងខ្វះផ្នែកណាចាត់ចែងផ្នែកហ្នឹងណាលើយងណានឹងនេះគណៈកម្មការនេះមកនេះយើងខ្វះផ្នែកណាថ្លៃឡាអានមើលទៅខ្វះផ្នែកណាចាត់ចែងជុំផ្នែកហ្នឹងទាំងអស់ដែលយើងបានមកវិលគ្រាកាលនេះបានបំគ្រប់អរគុណគ្នាបានបូជាធម៌បានពេចបន់ទាំងអស់អរគ្នាអានមោទនីអង្គសទ្យាតាមេធាវីកថាមេសម័យតបកលមានប្រាជ្ញាដែលមានចិត្តអន់ទៅក្នុងធម៌របស់ភាសាហើយជាដឲ្យនៅទៀតបកលរបស់សាទេវពុទ្ធអមនុសាវីអកបតបមរតេតនបតហើយជាទេវតាឬមនុស្សក៏រមែកបានដល់នៅភាវេជានៅប្រសាហើយរីករាយសប្បាយសាទុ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 ដោយបុគ្គសនេះខ្ញុំអតិជាទៅដល់បុព្វការីជនព្រមទាំងទេវតាកថាឫសានិងសកទេវរិទ្ធមោះសូមអនុមោទនាកសបបុណ្យដែលខ្ញុំបានធ្វើថ្ងៃនេះផងទេវាកន្ធ្វានិវេតយងសាបេលោកម្មិយេសាតាជីវន្តាហារហេតុកាមេនុញ្ញាំហោចនាំសាបេលផន្ធុមិមេចេតសាទេសូមអនុមោទនាសាធុសាធុសាធុ